ធ្លាប់ទៅលេងរត់ពួននៅជីវិតខាងក្រៅថ្ងៃនេះគឺថាអាកូរ៉ាមកលេងរត់ពួនក្នុងហ្គេមព្រីភ្លើងធ្លាប់តែបាញ់គ្នាក្នុងហ្គេមព្រីភ្លើងហើយប្រិយមិត្តយើងខ្លះអត់ដឹងទេថាព្រីភ្លើងមានវគ្គរត់ពួនម្នាយហើយថាវាពិតជាពិសេសខ្លាំងមែនតើដោយសារតែយើងអាចកាយកន្លោខ្លួនឯងក៏ដូចជាវត្ថុអីមួយក៏ដូចជារុក្ខជាតិអ្វីមួយអញ្ចឹងដូចកន្លែងនេះគឺថាខ្ញុំបានក្លាយខ្លួនទៅដូចជាផ្កាកលាបអញ្ចឹងអ្នកគ្នាដូចជាផ្កាកលាបបេះបិទហ្មងហើយនៅក្នុងហ្គេមនេះគឺថាខ្ញុំបានហៅអាម៉ាក់ខ្ញុំ3 4នាក់អ្នកគ្នាដើម្បីមកឲ្យធ្វើជាអ្នកចាំទីអញ្ចឹងហើយប្រិយមិត្តយើងចង់ដឹងអត់ថាអាម៉ាក់ខ្ញុំរកខ្ញុំឃើញអត់អ្នកគ្នាដោយសារតែខ្ញុំបាន costume ខ្លួនឯងឡើងដូចរបស់អីមួយពិតៗអញ្ចឹង មន់មន់ តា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 មកខ្ញុំហួចខ្ញុំហួចនឹងមកដុំមកដុំមិញហ្នឹងមកដុំមកដុំមិញហ្នឹង អរត់ឃើញទេរត់ឃើញទេ បាញ់ដល់ឈួត អូខ្វាក់មន់ខ្វាក់មន់ ខ្ញុំចេះលេងដល់ខ្ញុំលេងឃើញ Sorry, sorry. Sorry. ឥឡូវគឺថាខ្ញុំចាញ់មកវគ្គហើយអ្នកគ្នាតោះឥឡូវទៅមើលមកហ្គេមទៀតចង់ដឹងថាអាម៉ាក់ខ្ញុំតែ3នាក់ហ្នឹងរកខ្ញុំឃើញអត់ ក៏បានច្រើនដែរតារាដាក់ខ្លួនទូចទូចហ្នឹងដាក់មើលមានធំហ្នឹងនោះ ទៅណាវើយ តាលុក នេះជាប់ក្នុងផ្ទះអត់ទេអត់នៅក្នុងផ្ទះនៅក្រៅផ្ទះនៅកណ្ដាលវាលបាយបាយជួយផងបាយអូប៊ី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  ប៊ីប៊ី អូកុំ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 មកធំមកធំមកអើអើ ទៅណាបាយគុំថោនេះមិនស្អីទេអេមករៀនឃើញហើយអឺណា ហើយបើសិនជាអ្នកគ្នាចង់ទិញលក់រយអ្នកគ្នាអាច chat ទៅ page Kevin Gaming នេះបានចាំមកក៏ដាក់ page គាត់ឲ្យនៅខាងក្រោម comment អញគិតថានៅក្នុងថោនេះ តែថាក្នុងផ្ទះហ่ะ អញគិតថានៅក្រៅអញឃើញអញឃើញដល់វិញគេដល់អញលឺអឺវិញវិញវិញនេះនេះអត់ចាំវិញទៅ